មន្ត្រីខ្មែរប្រមានចាប់ខ្លួនមនុស្សជាបន្តបន្ទាប់ឲ្យទៅហ៊ាននិយាយថាវ៉ាក់សាំងចិនមិនល្អការប្រមាននេះធ្វើឡើងស្របពេលដែលយុទ្ធនាការសម្រុកចាក់វ៉ាក់សាំងចិន Sinopharm កាន់តែរលទៅមុខខ្លាំងហើយវ៉ាក់សាំងចិន Sinovac 1 លានកន្លះដូសបន្ថែមទៀតដែលលោកហ៊ុនសែនបានបញ្ជាទិញនឹងមកដល់កម្ពុជានៅថ្ងៃទី26 ខែមីនាស្របពេលជាមួយគ្នានេះអង្គការសុខភាពពិភពលោក WHO បានលើកពេលពិនិត្យមើលសំណើរបស់ចិនដែលស្នើសុំទទួលស្គាល់វ៉ាក់សាំងនេះនៅខែក្រោយបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមួណារ៉េតរាយការណ៍ព័ត៌មាននេះមន្ត្រីក្រសួងការងារសរសេរសារគម្រាមផងសម្លុតផងនិងដាក់បណ្ដាសាផងចំពោះអ្នកណាដែលលោកចោទថាឃោសនាបំផុសបំផុលឲ្យអ្នកដទៃកុំចាក់វ៉ាក់សាំងចិនអ្នកនាំពាក្យក្រសួងការងារលោកហេងសួរបង្ហោះសារតាមគណនី Facebook របស់លោកកាលពីថ្ងៃទី24 ខែមីនាដោយប្រកបប្រកាសឲ្យពលរដ្ឋទាំងអស់នាំគ្នាថតរូបនិងប្តឹងទៅប៉ូលីសជាបន្ទាន់បើឃើញនរណានិយាយអាក្រក់ពីវ៉ាក់សាំងចិននេះលោកថាប៉ូលីសនិង PM នឹងចាប់ខ្លួនអ្នកដែលធ្វើដូច្នេះលោកមិនត្រឹមតែចាត់ទុកទង្វើនេះថាជាអំពើល្មើសផ្នែកព្រហ្មទណ្ឌនោះទេតែជឿលើជំនឿថានោះគឺជាអំពើបាបផងសាររបស់មន្ត្រីក្រសួងការងារនេះធ្វើឡើងក្រោយក្រសួងការងារកំពុងតែធ្វើយុទ្ធនាការជំរុញឲ្យកម្មកររោងចក្រចូលរួមយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺ Covid-19 សប្តាហ៍ថ្ងៃកម្ពុជាកំពុងតែសម្រុកចាក់វ៉ាក់សាំងចិន Sinopharm និងវ៉ាក់សាំង AstraZeneca របស់អង់គ្លេសដែលផលិតនៅប្រទេសឥណ្ឌាវ៉ាក់សាំងចិនគ្មានការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកនោះទេវ៉ាក់សាំងអង់គ្លេសមានការទទួលស្គាល់ពីអង្គការអន្តរជាតិនេះក៏ប៉ុន្តែរដ្ឋាភិបាលលោកហ៊ុនសែនអនុញ្ញាតឲ្យអ្នកចាក់វ៉ាក់សាំងអង់គ្លេសបានត្រូវតែមានអាយុចាប់ពី60ឆ្នាំឡើងទៅក្រៅពីនោះពួកគាត់ត្រូវចាក់វ៉ាក់សាំងចិនទាំងអស់ក្រសួងសុខាភិបាលអះអាងថាការចាក់វ៉ាក់សាំងចិននិងវ៉ាក់សាំងអង់គ្លេសនេះធ្វើតាមគោលការណ៍ស្ម័គ្រចិត្តក៏ប៉ុន្តែនិន្នាការនៃអ្នកស្ម័គ្រចិត្តចាក់វ៉ាក់សាំងអង់គ្លេសមានសន្ទុះខ្លាំងរហូតដល់រដ្ឋាភិបាលបានសម្រេចផ្អាកការចាក់វាមួយរយៈដើម្បីសម្រួលសណ្ដាប់ធ្នាប់និងរបៀបរៀបរយនៅកន្លែងចាក់វ៉ាក់សាំងមុននឹងបន្តការចាក់វាតទៅទៀតមន្ត្រីរាជការស៊ីវិលមន្ត្រីនគរបាលនិងពលរដ្ឋធ្លាប់ថ្លែងប្រាប់អាស៊ីសេរីអំពីភាពអល់ឯកចំពោះការស្ម័គ្រចិត្តចាក់វ៉ាក់សាំងចិននេះពួកគាត់មិនជំទាស់នឹងការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 នោះទេក៏ប៉ុន្តែពួកគាត់ចង់ចាក់វ៉ាក់សាំងដែលមានការទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកមន្ត្រីសហជីពដែលថ្លែងនៅក្នុងលក្ខខណ្ឌសុំមិនបញ្ចេញឈ្មោះក៏បង្ហាញភាពអល់ឯកនៅក្នុងការស្ម័គ្រចិត្តចាក់វ៉ាក់សាំងចិននេះដែរពួកគាត់ថាកម្មកររោងចក្រកាត់ដេរនិងមន្ត្រីសហជីពសុទ្ធតែចង់បានវ៉ាក់សាំងដូចគ្នាក៏ប៉ុន្តែសុំស្ម័គ្រចិត្តចាក់វ៉ាក់សាំងអង់គ្លេសបើទោះបីជាពួកគាត់ចង់ចាក់វ៉ាក់សាំងអង់គ្លេសជាងវ៉ាក់សាំងចិនវ៉ាក់សាំងអង់គ្លេសមានចំនួនកម្រិតវ៉ាក់សាំងចិនសម្បូរជាងនៅថ្ងៃទី26 ខែមីនាស្អែកនេះកម្ពុជានឹងទទួលបានវ៉ាក់សាំងចិនរបស់ក្រុមហ៊ុន Sinopharm ដែរឈ្មោះវ៉ាក់សាំង Sinovac ចំនួន 1.5 លានដូសដែលនឹងត្រូវចាក់ឲ្យប្រជាពលរដ្ឋបន្ថែមទៀតវ៉ាក់សាំងចិន Sinovac នេះបើតាមព័ត៌មានអាមេរិក The New York Times អំពីការតាមដានវ៉ាក់សាំងថាមានប្រសិទ្ធភាពត្រឹមតែជាង 50% តែប៉ុណ្ណោះបើទោះបីជាយ៉ាងនេះក្តីវ៉ាក់សាំងនេះត្រូវបានប្រទេសជាច្រើននៅលើពិភពលោកព្រមទិញយកទៅប្រើប្រាស់ដែរក្នុងពេលជាមួយគ្នានេះអង្គការសុខភាពពិភពលោកបានលើកពេលសម្រេចលើវ៉ាក់សាំងចិនទាំងពីរមុខគឺវ៉ាក់សាំង Sinopharm និងវ៉ាក់សាំង Sinovac ទៅដើមខែមេសាវិញក្រោយខកខានមិនបានចេញសេចក្តីសម្រេចណាមួយអំពីវ៉ាក់សាំងទាំងនេះកាលពីដើមខែមីនាទោះវ៉ាក់សាំងចិនទាំងនេះគ្មានការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកហេងសួរដែលបានចាក់វ៉ាក់សាំងនេះរួចហើយថាការចាក់វ៉ាក់សាំងនេះគឺជាផ្លូវតែមួយគត់ដែលឲ្យប្រជាពលរដ្ឋទាំងអស់អាចចេញធ្វើការរកស៊ីនិងជួបជុំគ្នាដោយសុវត្ថិភាពជាងមុនបានលោកអំពាវនាវឲ្យកម្មករជឿជាក់លើវិទ្យាសាស្ត្រនិងវ៉ាក់សាំងគ្រប់ប្រភេទដែលរដ្ឋាភិបាលស្វែងរកមកបានលោកថាលោកនិងមិត្តភ័ក្តិបានចាក់វ៉ាក់សាំងចិននេះរួចទៅហើយនិងមិនឃើញមានផលប៉ះពាល់អ្វីដល់សុខភាពពួកលោកនោះទេការសម្រុកចាក់វ៉ាក់សាំងចិននេះមានសន្ទុះខ្លាំងក្លាក្រោយព្រឹត្តិការណ៍សហគមន៍លើកទី3កាលពីថ្ងៃទី20 ខែកុម្ភៈរហូតមកដល់ពេលនេះអ្នកចាក់វ៉ាក់សាំងរួចទាំងវ៉ាក់សាំងចិននិងវ៉ាក់សាំងអង់គ្លេសមានជាង 300,000 នាក់ហើយក៏ប៉ុន្តែចំនួននេះនៅតិចតួចណាស់បើធៀបទៅនឹងចំនួនប្រជាពលរដ្ឋខ្មែរដែលមានជិត17 លាននាក់គិតមកត្រឹមថ្ងៃទី24 ខែមីនាម្សិលមិញនេះករណីឆ្លងជំងឺ Covid-19 នៃព្រឹត្តិការណ៍សហគមន៍20 កុម្ភៈបានកើនឡើងដល់ 1293 នាក់បូកទាំងករណីថ្មី27នាក់ផងអ្នកកំពុងសម្រាកព្យាបាលជំងឺនេះមាន777នាក់
អ្នកស្លាប់នៅក្នុងពេលសម្រាប់ព្យាបាលនិងធ្វើចតាល័យស័កបានកើនឡើងដល់ទៅ8នាក់ក៏ប៉ុន្តែក្រសួងសុខាភិបាលទទួលស្គាល់តែ5នាក់ប៉ុណ្ណោះថាស្លាប់ដោយសារជំងឺនេះខ្ញុំបាទមុងណារ៉េតវុទ្ធុអាស៊ីសេរីប្រធានាទី Washington បាទលោកនាងជាទីមេត្រីតាក់ទងទៅនឹងការព្រមានចាប់ខ្លួនអ្នកវិជ្ជាមតិជុំវិញវ៉ាក់សាំងចិននេះអាជ្ញាធររបបក្រុងភ្នំពេញបានចាប់ខ្លួនយុវជនម្នាក់ទៀតបញ្ជូនទៅឃុំខ្លួននៅរាជធានីភ្នំពេញពាក់ព័ន្ធទៅនឹងការបង្ហោះសារតាមបណ្ដាញសង្គមប្រាប់កម្មករកុំឲ្យចាក់វ៉ាក់សាំងការពារ COVID-19 របស់ចិនមន្ត្រីសិទ្ធិមនុស្សយល់ថារឿងនេះអាជ្ញាធរគួរតែណែនាំអប់រំដល់ពលរដ្ឋហើយដោះលែងគាត់ឲ្យមានសេរីភាពឡើងវិញបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកហេអ្នកស្មីរាយការណ៍ព័ត៌មាននេះអាជ្ញាធរបានចាប់ខ្លួនយុវជនម្នាក់ឈ្មោះតោចាន់នីបញ្ជូនទៅសាកសួរនៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនៅថ្ងៃទី24មិនិនាដោយចោទថារូបគេផ្សព្វផ្សាយព័ត៌មានមិនពិតអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសីហាប្រាប់អាស៊ីសេរីថាការចាប់ខ្លួនលោកតោចាន់នីនេះគឺដោយសារតែលោកបានបង្ហោះសារតាមបណ្ដាញសង្គម TikTok ដោយមានការញុះញង់និងផ្សព្វផ្សាយព័ត៌មានខុសពីការពិតទាក់ទិនទៅនឹងរឿងវ៉ាក់សាំង COVID-19 របស់ប្រទេសចិនលោកបញ្ជាក់ថាប៉ូលីសក្រុងនឹងបញ្ជូនយុវជនរូបនេះទៅសាលាដំបងរាជធានីភ្នំពេញក្នុងពេលឆាប់ៗនេះយើងពីមុនមកក៏យើងបានធ្វើការណែនាំច្រើនលើច្រើនសារដែរទាក់ទងនឹងបញ្ហាហ្នឹងហើយរហូតដល់ពេលនេះទាក់ទងច្បាប់ក៏យើងចេញមកដែរអញ្ចឹងក៏យើងត្រូវតែអនុវត្តដើម្បីពង្រឹងការងារហ្នឹងដើម្បីឲ្យមានស្ថានភាពមួយគឺវាឲ្យវាស្ងប់ស្ងាត់ក្នុងការគ្រប់គ្រងព្រោះរដ្ឋាភិបាលគឺគាត់ផ្ដោតសំខាន់ណាក្នុងការធ្វើម៉េចឲ្យស្ថានភាពហ្នឹងគឺស្រួលព្រោះប្រទេសជាតិកំពុងតែជួបបញ្ហារឿងប្រឈមដោះស្រាយជាមួយនឹងបញ្ហា COVID យុវជនតោចាន់នីអាយុ28ឆ្នាំរស់នៅរាជធានីភ្នំពេញលោកត្រូវបានអាជ្ញាធរចាប់ខ្លួនក្នុងអំឡុងពេលបើកបរឡានដឹកទំនិញពីស្រុកកំពង់តឡៃខេត្តកំពង់ឆ្នាំងនៅព្រឹកថ្ងៃទី24មិនិនាការចាប់ខ្លួននេះបន្ទាប់ពីលោកបានបង្ហោះវីដេអូឃ្លីបតាមបណ្ដាញសង្គម TikTok របស់ខ្លួនថាកម្មករធ្វើការនៅរោងចក្រទាំងអស់កុំចាក់វ៉ាក់សាំងការពារជំងឺ COVID-19 របស់ប្រទេសចិនព្រោះអាចប៉ះពាល់ដល់អាយុជីវិតក្នុងពេលប៉ុន្មានឆ្នាំខាងមុខនេះតែកតិនទៅនឹងករណីនេះរដ្ឋលេខាធិការក្រសួងយុតិធម៌លោកកឹមសន្តិភាពបានបង្ហោះសារលើ Facebook ថាការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋខ្មែរជាវិធានការមួយនៃវិធានការក្រសួងសុខាភិបាលដែលបានដាក់ចេញដោយអាជ្ញាធរមានសមត្ថកិច្ចលោកថាការរារាំងមិនឲ្យប្រជាពលរដ្ឋទៅចាក់វ៉ាក់សាំងនោះគឺជាអំពើល្មើសច្បាប់ដែលកងស្រីក្រសួងយុតិធម៌រូបនេះលើកយកមកនិយាយនោះគឺច្បាប់គ្រប់គ្រង COVID-19 ដែលរបបក្រុងភ្នំពេញធ្វើឡើងយ៉ាងតក់ក្រហល់កាលពីពេលថ្មីៗនេះក្រោមច្បាប់នេះយុវជនតោចាន់នីដែលជាអ្នកបើកបររថយន្តដឹកទំនិញរូបនោះអាចប្រឈមមុខនឹងការជាប់ពន្ធនាគារពី6ខែដល់3ឆ្នាំនិងរងពិន័យរហូតដល់10លានរៀលគឺប្រហែល$2,500សហរដ្ឋអាមេរិកអ្នកលេង Facebook មួយចំនួនបានរិះគន់ការចាប់ខ្លួននេះថាជាការបោះសម្អាតសម្លេងអ្នករិះគន់របស់ប្រជាពលរដ្ឋពួកគេថាអាជ្ញាធរគួរតែហៅយុវជនរូបនេះមកអប់រំនិងណែនាំមិនមែនចាប់ខ្លួនរូបគេដាក់ពន្ធនាគារបែបនេះឡើយមន្ត្រីសិទ្ធិមនុស្សក៏យល់ឃើញស្តីងគ្នានេះដែរប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមសិទ្ធិមនុស្សអាត់ហុកលោកនីសុខាយល់ថារឿងនេះអាជ្ញាធរគួរតែណែនាំដល់យុវជនតោចាន់នីរួចដោះលែងគេឲ្យមានសេរីភាពវិញដោយមិនត្រូវបញ្ជូនទៅតុលាការនោះទេលោកបញ្ជាក់ថាការបង្ហោះសារលើបណ្ដាញសង្គម Facebook នេះទំនងដោយសារយុវជនរូបនេះព្រួយបារម្ភពីសុវត្ថិភាពនៅពេលដែលពួកគេចាក់វ៉ាក់សាំងរបស់ប្រទេសចិនទៅអាចបង្កគ្រោះថ្នាក់ដល់អាយុជីវិតនេះជារឿងមួយដែលប្រសើរជាងការចាប់ខ្លួនគាត់យកទៅដាក់ទោសដាក់ទណ្ឌឬក៏ដាក់ឃុំខ្លួនឬក៏ដាក់ពន្ធនាគារអីអាហ្នឹងខ្ញុំគិតថាមិនមែនជាលក្ខណៈអីប្រសើរទេពីព្រោះថាកម្រិតនៃការយល់ដឹងរបស់ប្រជាពលរដ្ឋយើងរបស់មហាជនយើងអាចមានលក្ខណៈខុសៗគ្នាហើយវារួមផ្សំទៅនឹងអ្វីដែលពីមុនមកតើតើនឹងប្រមុខរដ្ឋាភិបាលលោកហាក់បីដូចជាមិនមានភាពច្បាស់លាស់នៅក្នុងរឿងនៃការចាក់វ៉ាក់សាំងនឹងទៅទៀតឃើញធ្វើឲ្យមហាជនអាចមានការយល់ច្រឡំទៅលើបញ្ហាហ្នឹងដែរអញ្ចឹងយើងមិនគួរណាដែលទៅចាប់ទោសអូដំណើរនៅក្នុងរឿងហ្នឹងទេចាប់តាំងពីរបបក្រុងភ្នំពេញទទួលបានជំនួយវ៉ាក់សាំងការពារជំងឺ COVID-19 របស់ប្រទេសចិន Sinopharm មកចាក់ជូនប្រជាពលរដ្ឋខ្មែរក្នុងរយៈពេល7ខែមកនេះអាជ្ញាធរបានចាប់ខ្លួនប្រជាពលរដ្ឋចំនួន3នាក់ហើយដែលរិះគន់អំពីគុណភាពវ៉ាក់សាំងរបស់ប្រទេសចិននេះកាលពីថ្ងៃទី28កុម្ភៈតុលាការរាជធានីភ្នំពេញបានឃុំខ្លួនសកម្មជនគណបក្សសង្គ្រោះជាតិ2នាក់គឺយុវជនធុនចន្ទថានិងលោកស្រីមីសុភ័ណ្ឌនៅក្នុងពន្ធនាគារព្រៃសរដោយចោទប្រកាន់ពីបទញុះញង់បង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពាក់ព័ន្ធទៅនឹងរឿងបង្ហោះសារលើបណ្ដាញសង្គម Facebook រិះគន់រដ្ឋាភិបាលអំពីយុទ្ធនាការចាក់វ៉ាក់សាំងរបស់ចិន Sinopharm ដោយពុំមានការទទួលស្គាល់ត្រឹមត្រូវពីអង្គការសុខភាពពិភពលោក
សង្គមស៊ីវិលជាតិនិងអន្តរជាតិរួមទាំងក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានថ្កោលទោសចំពោះការចាប់ខ្លួននេះថាជាការរឹតបន្តឹងសេរីភាពសម្ដែងមតិរបស់ពលរដ្ឋហើយស្នើឲ្យរបបលោកហ៊ុនសែនទម្លាក់ចោលការចោទប្រកាន់និងដោះលែងពលរដ្ឋទាំងនោះឲ្យមានសេរីភាពវិញដើម្បីអាចជៀសផុតពីការដាក់ទណ្ឌកម្មរបស់សហគមន៍អន្តរជាតិខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington បានលោកនាងជាទីមន្ត្រីប៉ូលីសសង្កាត់ស្ទឹងមានជ័យ1ខណ្ឌមានជ័យឃាត់ខ្លួនយុវជន6នាក់តាក់ទងទៅនឹងការប្រមូលស្នាមមេដាយពលរដ្ឋដើម្បីដាក់ញត្តិទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយអន្តរាគមន៍ដោះស្រាយបញ្ហាជីវភាពពលរដ្ឋនៅក្នុងពេលដែលមានវិបត្តិ COVID-19 អ្នកសិទ្ធិមនុស្សស្នើអាជ្ញាធរដោះលែងពួកគេពីព្រោះសកម្មភាពពួកគេទាំងនេះមិនមែនជាបទល្មើសអ្វីឡើយផ្ទុយទៅវិញគឺជាសិទ្ធិសេរីភាពរបស់ពលរដ្ឋដែលមានធានានៅក្នុងរដ្ឋធម្មនុញ្ញបាទពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះយុវជនទាំង6នាក់ដែលត្រូវអាជ្ញាធរសង្កាត់ស្ទឹងមានជ័យ1ឃាត់ខ្លួននោះរួមមានប្រធានសមាគមស្ត្រីដើម្បីសង្គមកញ្ញាកែវទឹកលីដានិងសមាជិក5នាក់ទៀតនៃសមាគមនេះក្រុមប្រឹក្សាភិបាលនៃសមាគមស្ត្រីដើម្បីសង្គមលោកយិនរក្សាប្រាប់អាស៊ីសេរីនៅយប់ថ្ងៃទី24ខែមិនិនាថាខាងអាជ្ញាធរឃាត់ខ្លួនយុវជន3នាក់នៅពេលពួកគេចុះប្រមូលស្នាមមេដាយកាលពីរសៀលថ្ងៃដដែលបន្ទាប់មកយុវជន2នាក់ទៀតនិងប្រធានសមាគមបានទៅជួយចរចាដោះស្រាយជាមួយអាជ្ញាធរប៉ុន្តែបែរជាត្រូវអាជ្ញាធរឃាត់ខ្លួនទាំងអស់លោកអំពីវនេះដល់អាជ្ញាធរឲ្យដោះលែងពួកគេមកវិញព្រោះពួកគេមិនបានធ្វើអ្វីខុសច្បាប់ឡើយគាត់គ្រាន់តែយកគំរូញត្តិគ្រប់គ្រងរបស់ពលរដ្ឋដើម្បីស្នើឲ្យមានការលើកលែងទឹកភ្លើងរយៈពេល3ខែនោះហើយត្រូវបានខាត់ខ្លួនខ្ញុំជឿជាក់ថាចង់មិនចង់ក្មេងៗដែលគាត់ជាយុវជនហើយមិនមានប្រាក់បៀវត្សទៀតនៅក្នុងសមាគមនេះខ្ញុំជឿជាក់ថាគាត់ប្រកាសជាមានការភ័យខ្លាចរអាអំពីការជួយសង្គមទៅថ្ងៃក្រោយនេះគឺជាអ្វីដែលខ្ញុំបារម្ភថាតើធនធានសង្គមកម្ពុជាទៅថ្ងៃក្រោយវាទៅជាយ៉ាងណាបើសិនបើពួកគាត់ពន្លកឡើងមិនទាន់បានអីផងត្រូវការទទួលគម្រាមកំហែងទទួលបានគំនាបនឹងការគៀបសង្កត់អំពីគម្រោងច្បាប់ផ្សេងជាឧទាហរណ៍ដូចតួយ៉ាងគាត់ធ្វើនៅពេលនេះគាត់សំណួរមួយសួរតើកន្លែងច្បាប់កន្លែងណាដែលពួកគាត់ខុសតែអត់មានតែបង្ខាំងពួកគាត់មិនឲ្យមកផ្ទះលោករក្សាឲ្យដឹងទៀតថាប៉ូលីសសង្កាត់បានសាកសួរអ្នកទាំង6នាក់នោះនិងបានឲ្យពួកគេធ្វើកិច្ចសន្យាទទួលស្គាល់កំហុសថាបានចុះប្រមូលស្នាមមេដាយពលរដ្ឋដោយពុំមានការអនុញ្ញាតពីក្រសួងមហាផ្ទៃជាថ្នូរថានឹងដោះលែងពួកគេវិញប៉ុន្តែក្រោយពីប្រធានសមាគមស្ត្រីដើម្បីសង្គមគឺកញ្ញាកែវទឹកលីដាបានចុះហត្ថលេខាទទួលស្គាល់កំហុសនោះក៏ប៉ូលីសនៅមិនទាន់ដោះលែងពួកគេដដែលគឺតម្រូវឲ្យពួកគេស្នាក់នៅប៉ុស្តិ៍នគរបាលសង្កាត់ស្ទឹងមានជ័យមួយយប់សិនអាស៊ីសេរីបានជាយាមតាក់ទងទៅអ្នកនាំពាក្យស្នងការនគរបាលរាជធានីភ្នំពេញលោកសានសុកសីហាដើម្បីសាកសួរពីការឃាត់ខ្លួនក្រុមយុវជននេះប៉ុន្តែទូរស័ព្ទចូលពុំមានអ្នកទទួលក្រុមយុវជនធ្វើយុទ្ធនាការ4សុំកាលពីថ្ងៃទី24ខែមីនាបានបង្ខំចិត្តបញ្ឈប់គម្រោងហែកក្បួនដាក់ញត្តិទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយសារសាលាក្រុងហាមឃាត់ក្រោមហេតុផលទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 ក្រុមនេះបានសម្រេចថានឹងមានមនុស្សតែម្នាក់យកញត្តិទៅដាក់នៅខុទ្ទកាល័យលោកហ៊ុនសែននៅថ្ងៃទី26ខែមីនាខាងមុខញត្តិនោះមានសំណុំពរនិងស្នាមមេដាយពលរដ្ឋជិត200នាក់ដែលអះអាងថាពួកគេជួបការលំបាកក្នុងជីវភាពដោយសារវិបត្តិជំងឺ COVID-19 ពួកគេស្នើសុំ4ចំណុចទៅលោកហ៊ុនសែនគឺសុំអន្តរាគមន៍លើកលែងថ្លៃទឹកថ្លៃភ្លើងចំនួន3ខែរក្សាតម្លៃប្រេងសាំងឲ្យនៅក្រោម 3,000 រៀលក្នុង1លីត្រលើកលែងការសងប្រាក់ទៅធនាគារនិងស្ថាប័នមីក្រូហិរញ្ញវត្ថុនិងបញ្ចុះតម្លៃបន្ទប់ជួលពាក់កណ្ដាលក្នុងរយៈពេល3ខែតាក់ទងនឹងយុទ្ធនាការ4សុំនិងគម្រោងដាក់ញត្តិដោយក្រុមយុវជននេះអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានធ្លាប់ប្រាប់សារព័ត៌មានក្នុងស្រុកថាទង្វើរបស់យុវជននេះជាសកម្មភាពខុសច្បាប់និងស្នើឲ្យបញ្ឈប់សកម្មភាពនេះវិញតែទោះជាយ៉ាងណាអ្នកសម្របសម្រួលផ្នែកតស៊ូមតិនៃអង្គការ Confrel លោកកនស្វាងមើលឃើញថាអាជ្ញាធរគួរតែពិចារណាដោះលែងពួកគេវិញព្រោះពុំមានច្បាប់ណាមួយរួមទាំងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលតម្រូវឲ្យសមាគមដែលចុះបញ្ជីត្រឹមត្រូវទៅសុំការអនុញ្ញាតពីក្រសួងមហាផ្ទៃនៅពេលចូលអនុវត្តការងារនៅតាមមូលដ្ឋានឡើយលោកថាចំពោះការស្នើសុំរបស់ពលរដ្ឋឲ្យរដ្ឋាភិបាលជួយដោះស្រាយបញ្ហាការលំបាកក្នុងជីវភាពនោះទៀតសោតក៏ជាសិទ្ធិសេរីភាពរបស់ពលរដ្ឋដោយមានចែងនៅក្នុងរដ្ឋធម្មនុញ្ញមកកណាតែបខំឲ្យគាត់ធ្វើកិច្ចសន្យាឈប់ធ្វើទៀតអាហ្នឹងវាហួសសម័យហើយវាមិនមែនជាសម័យមួយដែលយើងនិយាយថាជាអង្គការដៃគូជាថាដៃគូជួយគ្នាទេអាហ្នឹង
ធ្វើអញ្ចឹងវាទៅជារឿងមួយសេរីភាពមួយដែលត្រូវបាត់ហើយអញ្ចឹងយើងខាងអនុវត្តតាមច្បាប់របស់សមាគមឬអង្គការសមាគមអនុវត្តមិនបានបើយើងតតែមានការអនុញ្ញាតអញ្ចឹងហើយអាជ្ញាធរអត់ដែលគោរពទៅតាមច្បាប់ហ្នឹងហើយក្រសួងហាផ្ទៃលោកជាទៅលើកឡើងទៅថាអត់មានបញ្ហាហ្នឹងទេហ្នឹងអញ្ចឹងរឿងហ្នឹងវាត្រូវបញ្ជាក់គ្នាបាទអញ្ចឹងខ្ញុំសង្ឃឹមថាអាជ្ញាធរលោកពិនិត្យចំណុចហ្នឹងឡើងវិញដើម្បីឲ្យយើងគោរពទៅតាមគោលការណ៍ច្បាប់បាទហើយបើសិនជាមានការខុសឆ្គងអីធ្ងន់ធ្ងរអាចគាត់ណែនាំទៅឬគួររកវិធីសាស្ត្រដើម្បីដោះស្រាយស្ថានភាពហ្នឹងបាទក្រុមយុវជនបានចាប់ផ្ដើមយុទ្ធនាការ4សុំរយៈពេលជាង10ថ្ងៃមកហើយដោយសម្ភាសអ្នកដែលបានបាត់បង់ការងារធ្វើនិងអ្នកមានចំណូលធ្លាក់ចុះក្នុងពេលវិបត្តិជំងឺ Covid-19 កាន់តែធ្ងន់ធ្ងរក្រោយមានករណីឆ្លងចូលសហគមន៍ជាលើកទី3ថ្ងៃ20កុម្ភៈផលិតទៅជាវីដេអូផ្សព្វផ្សាយតាម Facebook លើសពីនេះពួកគេប្រមូលស្នាមមេដាយពលរដ្ឋដែលចូលរួមយុទ្ធនាការនេះដើម្បីដាក់សំណើសុំអន្តរាគមន៍ផ្ដល់ដំណោះស្រាយពីលោកហ៊ុនសែននាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បានលោកនាងជាទីមន្ត្រីចំណែកឯពលករខ្មែរនៅឯប្រទេសថៃឯនេះវិញអាជ្ញាធរថៃបានប្រើវិធានការរឹតបន្តឹងនិងទប់ស្កាត់ការឆ្លងរាលដាល COVID-19 ដោយចុះធ្វើតេស្តនៅតាមតំបន់ដែលមានពលករបរទេសធ្វើការច្រើនដើម្បីស្វែងរកអ្នកឆ្លង COVID-19 មន្ត្រីសង្គមស៊ីវិលឲ្យដឹងថាវិធានការនេះស្របពេលដែលអាជ្ញាធរថៃប្រកាសរកឃើញជំងឺនេះឆ្លងចូលទៅក្នុងគុកអន្តោប្រវេសន៍នៅក្រុងបាងកកនិងដល់ពលករបរទេសនៅតាមបណ្ដាខេត្តមួយចំនួនបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសនងរាយការណ៍ព័ត៌មាននេះមន្ត្រីសិទ្ធិការងារប្រចាំប្រទេសថៃព្រួយបារម្ភអំពីការឆ្លងរាលដាលនៃជំងឺ Covid-19 លើពលករខ្មែរក្នុងគ្រាដែលពួកគេខ្វះការណែនាំអប់រំពីបញ្ហាប្រឈមនិងវិធីបង្ការជំងឺនេះហើយចំនួនអ្នកឆ្លងជំងឺ Covid-19 ក្នុងចំណោមពលករបានកើនឡើងជាបន្តបន្ទាប់មន្ត្រីសិទ្ធិការងារប្រចាំប្រទេសថៃនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកលឹងសុផុនថ្លែងថាមកដល់ពេលនេះអាជ្ញាធរថៃនៅមិនទាន់ប្រកាសប្រាប់ពីចំនួនជាក់លាក់នៃពលរដ្ឋនិងពលករខ្មែរដែលបានឆ្លងជំងឺ Covid-19 នេះនៅឡើយទេប៉ុន្តែអាជ្ញាធរថៃបានរឹតបន្តឹងនិងមិនអនុញ្ញាតឲ្យពលករបរទេសចល័តពីខេត្តមួយទៅខេត្តមួយនោះឡើយលោកបន្តថាទោះយ៉ាងណាពលករខ្មែរមួយចំនួននៅតែបន្តលួចឆ្លងដែនចូលប្រទេសថៃទៅរកការងារធ្វើជាបន្តបន្ទាប់ទោះជាត្រូវអាជ្ញាធរចាប់ខ្លួនក្តីដែលនាំឲ្យមានក្តីបារម្ភចំពោះអ្នកលួចឆ្លងចូលមកវិញដោយលាក់បាំងដោយមិនបានឆ្លងកាត់ការត្រួតពិនិត្យឬធ្វើតេស្តសុខភាពត្រឹមត្រូវឥឡូវនេះពួកខ្មែរយើងនៅតំបន់ផ្សេងៗហ្នឹងគេមិនទាន់មានច្បាប់ថ្មីដែលអនុញ្ញាតឲ្យពលករបរទេសធ្វើដំណើរឆ្លងពីខេត្តមួយទៅខេត្តមួយគឺនៅតែបន្តឹងហើយខាងរដ្ឋាភិបាលថៃហ្នឹងគេរុករកកន្លែងណាដែលមានការសង្ស័យពួកគេចាប់ផ្ដើមឲ្យត្រួតកូវីដតែម្ដងបាទគ្រប់ទីកន្លែងទាំងអស់ដែលនៅក្នុងប្រទេសថៃដែលគេមិនទាន់បានរុករកទៅដល់អញ្ចឹងខាងរដ្ឋាភិបាលថៃគេបានប្រកាសសូម្បីតែពលករបរទេសដែលនៅក្នុងគុកក៏ឆ្លងកូវីដហើយអ្នកដែលធ្វើការសំណងក៏ឆ្លងកូវីដហើយពួកគាត់នៅតែរុករកហើយការចំនួនដែលច្បាស់លាស់នោះគឺគាត់អត់ទាន់បានបញ្ជាក់ប្រាប់ណារបាយការណ៍ក្រសួងសុខាភិបាលថៃដែលអាស៊ីសេរីទទួលបានឲ្យដឹងថាយ៉ាងហោចណាស់មានពលករខ្មែរជាង80នាក់ដែលរកឃើញថាមានជំងឺ Covid-19 ក្នុងរយៈពេលជិត3ខែដំបូងដើមឆ្នាំ2021នេះមន្ត្រីសិទ្ធិការងារប្រចាំប្រទេសថៃលោកលឹងសុផុនឲ្យដឹងទៀតថាអាជ្ញាធរថៃបានចុះស្វែងរកអ្នកជំងឺ Covid-19 នៅតាមតំបន់សម្បូរពលករបរទេសរស់នៅនិងធ្វើការមួយចំនួនដូចជាខេត្តសមុទ្រប្រាកានខេត្តរយ៉ងខេត្តឈុនបុរីខេត្តនន្ទបុរីខេត្តចន្ទបុរីនិងខេត្តស្រះកែវជាដើមលោកឲ្យដឹងថាអាជ្ញាធរថៃបានរកឃើញពលករខ្មែរ9នាក់ដែលកំពុងធ្វើការផ្នែកសំណង់នៅឯខេត្តសមុទ្រប្រាកានបានឆ្លងជំងឺ Covid-19 កាលពីថ្ងៃទី19ខែមីនាអ្នកជំងឺត្រូវបានយកទៅព្យាបាលនៅមន្ទីរពេទ្យហើយការរកឃើញអ្នកជំងឺ Covid-19 ជាពលករខ្មែរនេះបានធ្វើឡើងក្រោយពីអាជ្ញាធរថៃបានយកសំណាក់ពលករបរទេសចំនួន600នាក់ទៅធ្វើតេស្តក្នុងនោះបានរកឃើញថាមានពលករភូមានិងពលករថៃឆ្លងជំងឺនេះផងដែរពលករខ្មែរនៅខេត្តសមុទ្រប្រាកានលោកស្រីឈួយសាលីនព្រួយបារម្ភអំពីការឆ្លងរាលដាលជំងឺនេះអត់អីទេសុខសប្បាយទៅខ្ញុំអត់បានធ្វើទេព្រោះអីបើធ្វើរោងងានគេធ្វើតេស្តបើសិនណាជាយើងធ្វើលក់អីវ៉ាន់គេអត់អីទេបើយើងយកចូលបើគេធ្វើតេស្តដូចថាខ្មែរយើងអញ្ចឹងណាលក់ចិត្តតាគីព្រោះអីយើងអត់បានដែរទៅណាយើងនៅមកស្រុកហ្នឹងខ្លាចដែរហ្នឹងអាស៊ីសេរីមិនអាចតាក់ទងមន្ត្រីស្ថានទូតខ្មែរប្រចាំទីក្រុងបាងកក
និងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរដើម្បីសូមអត្ថាធិប្បាយជុំវិញកង្វល់របស់ពលករខ្មែរនៅប្រទេសថៃនេះបានទេនៅថ្ងៃទី24ខែមិនិនាក្នុងស្ថានភាពប្រទេសថៃរងការរាតត្បាតដោយជំងឺ Covid-19 ផ្ទុះឡើងជាលើកទី2អាជ្ញាធរថៃបានដាក់ប្រទេសក្នុងគ្រាអាសន្នដោយមិនកំណត់ពេលវេលាជាក់លាក់ដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺនេះអាជ្ញាធរថៃបន្តរឹតបន្តឹងមិនឲ្យពលករបរទេសស្នាក់នៅក្នុងប្រទេសចល័តទីតាំងធ្វើការងារពីតំបន់មួយទៅតំបន់មួយនោះឡើយពលករខ្មែរធ្វើការនៅឯប្រទេសថៃមានប្រមាណ 1.8 នាក់ក្នុងនោះពលករធ្វើការខុសច្បាប់មានជាង 400,000 នាក់ពួកគាត់ភាគច្រើនគឺជាពលករក្រៅប្រព័ន្ធធ្វើការតាមចំការតាមសួននិងតាមផ្ទះជាដើមចា៎នាងខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington អាស៊ីសេរីបានលោកនាងជាទីមេត្រីទាក់ទងទៅនឹងបញ្ហា COVID-19 នេះដែរក្រសួងសុខាភិបាលបានបង្កើនការចាក់វ៉ាក់សាំងបង្ការ COVID-19 ដល់មន្ត្រីរាជការប្រជាពលរដ្ឋនិងកម្មករនៅតាមរោងចក្រចុះតើប្រជាពលរដ្ឋដែលមានជំងឺរលាកថ្លើមប្រភេទ B គួរចាក់វ៉ាក់សាំងបង្ការ COVID-19 នេះដែរឬទេបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍លម្អិតអំពីរឿងនេះនៅពេលបន្តិចទៀតនេះបាទសូមអរគុណអាស៊ីសេរីបាទលោកនាងជាទីមេត្រីបកកណ្ដាលអំណាចមិនជឿថាតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ចាត់ការមិនដឹងបទឧក្រិដ្ឋប្រឆាំងទៅនឹងមនុស្សជាតិពាក់ព័ន្ធទៅនឹងការរំលោភបំពានដីធ្លីនិងសិទ្ធិមនុស្សនៅកម្ពុជាដែលកប់ចោលយូរឆ្នាំមកហើយនោះទេការលើកឡើងនេះបន្ទាប់ពីមេធាវីអន្តរជាតិអះអាងថាព្រះអាជ្ញាតុលាការអន្តរជាតិនឹងចាត់ការមិនដឹងប្រឆាំងរដ្ឋាភិបាលលោកហ៊ុនសែននៅឆ្នាំនេះបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកលីម៉ាលីរាយការណ៍ព័ត៌មាននេះតំណាងបកកណ្ដាលអំណាចអះអាងថារដ្ឋាភិបាលមិនខ្វល់នឹងពាក្យប្តឹងរបស់មេធាវីអន្តរជាតិលោក Richard Rogers នៅតុលាការព្រហ្មទណ្ឌអន្តរជាតិតាំងពីដើមមកដោយសារអាជ្ញាធរកម្ពុជាមិនបានរំលោភសិទ្ធិដីធ្លីនិងសិទ្ធិមនុស្សដោយការចោទប្រកាន់នេះទេអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានបញ្ជាក់ថាចំនួនដីធ្លីបានកើតឡើងដោយសារសង្គ្រាមរ៉ាំរ៉ៃនិងការរំលាយកម្មសិទ្ធិដីធ្លីនៅសម័យខ្មែរក្រហមលោកបន្តទៀតថាចំនួនដណ្ដើមដីធ្លីនេះក៏ជាផ្នែកមួយដោយសារមានការអភិវឌ្ឍស្រុកទេសឲ្យរីកចម្រើនដូចសពថ្ងៃលោកអះអាងថារដ្ឋាភិបាលបានដោះស្រាយចំនួននេះបានច្រើនលើសលប់ហើយនៅសេសសល់ចំនួនដីធ្លីតិចតួចបំផុតកំពុងកើតមានចំណែកស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាវិញលោកសុកអេសានអះអាងថាកម្ពុជាមិនទាន់អសន្តិសុខធ្ងន់ធ្ងរដោយប្រទេសមួយចំនួននៅឡើយទេលោកជំរុញឲ្យមេធាវីអន្តរជាតិយកចិត្តទុកដាក់ប្តឹងក្រុមប្រទេសណាដែលមានអសន្តិសុខធ្ងន់ធ្ងរជាងប្តឹងរដ្ឋាភិបាលកម្ពុជាហើយរដ្ឋាភិបាលលោកបានដោះស្រាយជាបន្តទៅរាប់ម៉ឺនករណីហើយដោះស្រាយនៅសល់បន្តិចបន្តួចតែប៉ុណ្ណោះទេហើយចោទយកអារឿងកំដោះដីធ្លីជាបាតុភិបអសកម្មយកមកធ្វើជារឿងធំទេខ្ញុំយល់ថាបើតុលាការនឹងចាត់ការទៀតខ្ញុំមិនយល់ទេហ្នឹងមិនដឹងតុលាការអីទេខ្ញុំមិនជឿថាតុលាការនឹងយករឿងហ្នឹងមកធ្វើជារឿងធំទេកាលពីពេលថ្មីនេះព្រះរាជអាជ្ញាម្នាក់នៃតុលាការព្រហ្មទណ្ឌអន្តរជាតិបានថ្លែងក្នុងវេទិកាសាធារណៈថាខាងតុលាការនឹងចាត់ការបណ្ដឹងដែលនៅមិនទាន់ចាត់ការទាំងអស់នៅត្រឹមខែធ្នូឆ្នាំនេះក្នុងនោះក៏មានករណីរំលោភដីធ្លីនៅកម្ពុជាមួយដែរមេធាវីអន្តរជាតិលោក Richard Rogers ប្រាប់អាស៊ីសេរីថារយៈពេល7ឆ្នាំមកនេះលោកបានខិតខំប្រមូលភស្តុតាងជាច្រើនដើម្បីដាក់ជូនទៅព្រះរាជអាជ្ញានៃតុលាការព្រហ្មទណ្ឌអន្តរជាតិពាក់ព័ន្ធនឹងការធ្វើទុកបុកម្នេញលើប្រជាពលរដ្ឋខ្មែរជាប្រព័ន្ធកាលពីពេលថ្មីនេះរដ្ឋអាជ្ញាម្នាក់នៃតុលាការព្រហ្មទណ្ឌអន្តរជាតិបានថ្លែងក្នុងវេទិកាសាធារណៈថាខាងតុលាការនឹងចាត់ការបណ្ដឹងដែលនៅមិនទាន់ចាត់ការទាំងអស់នៅត្រឹមខែធ្នូឆ្នាំនេះក្នុងនោះក៏មានករណីរំលោភដីធ្លីនៅកម្ពុជាមួយដែរមេធាវីអន្តរជាតិលោក Richard Rogers ប្រាប់អាស៊ីសេរីថាក្នុងរយៈពេល7ឆ្នាំមកនេះលោកបានខិតខំប្រមូលភស្តុតាងជាច្រើនដើម្បីដាក់ជូនទៅរដ្ឋអាជ្ញានៃតុលាការព្រហ្មទណ្ឌអន្តរជាតិពាក់ព័ន្ធនឹងការធ្វើទុកបុកម្នេញលើប្រជាពលរដ្ឋខ្មែរជាប្រព័ន្ធភស្តុតាងទាំងនោះបានបង្ហាញថាអាជ្ញាធរបានបណ្តេញពលរដ្ឋចេញទាំងបង្ខំនិងដោយហិង្សាចេញពីលំនៅឋានពីដីធ្លីរបស់ពួកគាត់លោកមេធាវីអះអាងថាអំពើទាំងនោះគឺជាផ្នែកមួយនៃបទឧក្រិដ្ឋប្រឆាំងមនុស្សជាតិការជំលះប្រជាពលរដ្ឋក្នុងរូបភាពជាការបណ្តេញចេញដោយបង្ខំក៏ជាធាតុផ្សំនៃបទល្មើសដែលមានចែងក្នុងលក្ខន្តិកៈរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិដែរក្រៅពីនេះលោកអះអាងថាអង្គការអន្តរជាតិធំៗចំនួន2ទៀតគឺអង្គការសហព័ន្ធអន្តរជាតិដើម្បីសិទ្ធិមនុស្សនិងអង្គការឃ្លាំមើលពិភពលោក
ក៏បានផ្ញើលិខិតទៅរដ្ឋអាជ្ញានៃតុលាការព្រហ្មទណ្ឌអន្តរជាតិដោយជំរុញគាត់ឲ្យពន្យាករណីនៅកម្ពុជាឲ្យបានឆាប់ដែរលោក Richard Rogers បានប្តឹងរដ្ឋាភិបាលក្នុងបទឧក្រិដ្ឋប្រឆាំងមនុស្សជាតិទៅតុលាការព្រហ្មទណ្ឌអន្តរជាតិកាលពីឆ្នាំ2014មេធាវីអន្តរជាតិរូបនេះក៏តែងតែរិះគន់សកម្មភាពបង្ក្រាបនិងសារគំរាមសម្លាប់ពលរដ្ឋខ្មែររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរជាក់ស្ដែងកាលពីអំឡុងពេលនៃគម្រោងធ្វើមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីឆ្នាំ2019លោកមេធាវី Richard Rogers បានប្រមានថាបើកងកម្លាំងប្រដាប់អាវុធហ៊ានបាញ់បង្ក្រាបជនស៊ីវិលដែលអមដំណើរថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមែននោះគឺជាបទឧក្រិដ្ឋហើយលោកនឹងដាក់ប្តឹងបន្ថែមទៀតទៅតុលាការព្រហ្មទណ្ឌអន្តរជាតិហៅកាត់ថា ICC ជំវិញចំណាត់ការរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិក្នុងបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិពាក់ព័ន្ធនឹងការរំលោភដីធ្លីនេះអង្គការសង្គមស៊ីវិលនៅកម្ពុជាក៏កំពុងរង់ចាំមើលដំណើរការក្តីនេះដែរអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតសង្កេតឃើញថាការរំលោភសិទ្ធិដីធ្លីនៅកម្ពុជាមានលក្ខណៈធ្ងន់ធ្ងរហើយការដោះស្រាយកន្លងមកគឺពលរដ្ឋច្រើនលើសលប់មិនពេញចិត្តទេលោកបន្តថាពលរដ្ឋជាច្រើនទទួលយកដំណោះស្រាយដែលមិនសមស្របដោយសារពួកគាត់គ្មានជម្រើសលោកវ៉ាន់សុផាតយល់ថាពលរដ្ឋចង់ឲ្យដោះស្រាយចំនួនដីធ្លីក្រៅប្រព័ន្ធតុលាការនិងដំណោះស្រាយសមស្របប្រសើរជាងការដោះស្រាយតាមផ្លូវតុលាការអញ្ចឹងឃើញថានៅកន្លងមកនេះវាមិនមែនជាជំរឿនវាមិនមែនជាការចង់ទេប៉ុន្តែគាត់ថាអស់ជំរឿនគឺថាប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដីធ្លីនេះគឺថាគាត់ត្រូវតែស្វែងរកដំណោះស្រាយផ្សេងទៀតដូចជាតាមរយៈប្រព័ន្ធតុលាការអន្តរជាតិទាំងជាដើមដែររបាយការណ៍របស់ក្រសួងដែនដីបង្ហាញថាចាប់តាំងពីឆ្នាំ2005ដល់ចុងខែធ្នូឆ្នាំ2020គណៈកម្មការសុរិយោដីបានដោះស្រាយបញ្ចប់វិវាទដីធ្លីបានជាង 20,000 គ្រួសារស្មើនឹងផ្ទៃដីជាង 6,000 ហិកតាទោះជាយ៉ាងណាក្តីក្នុងរយៈពេលជាង10ឆ្នាំចុងក្រោយនេះអាជ្ញាធររបបលោកហ៊ុនសែនបានបង្ក្រាបឥតឈប់ឈរលើពលរដ្ឋនិងសហគមន៍មានចំនួនដីធ្លីដែលហ៊ានចេញតវ៉ាអាជ្ញាធរបានចោទសហគមន៍ដីធ្លីខ្លះថាជាក្រុមប្រឆាំងនិងខ្លះទៀតថាជាក្រុមរំលោភយកដីរដ្ឋដីក្រុមហ៊ុនឬរំលោភយកដីអ្នកមានអំណាចជាដើមមួយរយៈចុងក្រោយនេះអាជ្ញាធរបានប្តូរវិធីសាស្ត្របង្ក្រាបអ្នកមានចំនួនដីធ្លីពីការបង្ក្រាបដោយហិង្សាផ្ទាល់មកជាវិធានការព្រមាននិងប្តឹងក្នុងក្របខ័ណ្ឌច្បាប់វិញអាជ្ញាធរនិងមន្ត្រីតុលាការបានចោទប្រកាន់សហគមន៍ដីធ្លីដែលតែងចេញតវ៉ាញឹកញាប់ពីបទញុះញង់និងការតម្រូវឲ្យបង្ហាញខ្លួននៅប៉ុស្តិ៍ប៉ូលីសក្រោមលក្ខខណ្ឌឈប់ឲ្យតវ៉ាជាដើមជាពិសេសពលរដ្ឋខ្លះត្រូវបានចាប់ខ្លួននិងផ្ដន្ទាទោសដោយសារតែសកម្មភាពតវ៉ារឿងដីធ្លីរបស់ពួកគាត់ខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីតកតងទៅនឹងការការពារបរិស្ថានវិញម្ដងស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាបញ្ជាក់ចំហជាថ្មីថាសហរដ្ឋអាមេរិកព្រួយបារម្ភយ៉ាងខ្លាំងចំពោះការបន្តកាប់ព្រៃឈើនៅតំបន់ហាមឃាត់ស្ថានទូតសង្ឃឹមថាម្ដាយសហគមន៍ការពារព្រៃឡង់ក្រសួងបរិស្ថានហើយនិងភាគីពាក់ព័ន្ធបន្តធ្វើការរួមគ្នាដើម្បីសម្រេចគោលដៅរួមនៅក្នុងការការពារតំបន់អភិរក្សព្រៃឡង់បាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះស្ថានទូតសហរដ្ឋអាមេរិកអះអាងថាទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិ USAID បានចូលរួមជាមួយសហគមន៍ការពារព្រៃឈើដើម្បីពិភាក្សាអំពីអត្ថប្រយោជន៍រួមគ្នាក្នុងកិច្ចការពារតំបន់ព្រៃឡង់សហរដ្ឋអាមេរិកសង្ឃឹមថាបណ្ដាញសហគមន៍ការពារព្រៃឡង់ក្រសួងបរិស្ថាននិងភាគីពាក់ព័ន្ធនឹងបន្តធ្វើការរួមគ្នាដើម្បីសម្រេចគោលដៅការពារតំបន់ព្រៃឡង់ហើយ USAID ត្រៀមខ្លួនជាស្រេចដើម្បីសម្របសម្រួលកិច្ចពិភាក្សាគ្នាទៅថ្ងៃអនាគតស្ថានទូតសហរដ្ឋអាមេរិកបញ្ជាក់ប្រាប់អធិស្រីតាមសារអេឡិចត្រូនិកឬអ៊ីមែលកាលពីថ្ងៃទី24ខែមីនាថាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកនាយកទីភ្នាក់ងារ USAID និងគម្រោងព្រៃឡង់បៃតងបានជួបពិភាក្សាគ្នាជាច្រើនដងជាមួយសមាជិកសហគមន៍ហើយនឹងបន្តស្វាគមន៍ចំពោះកិច្ចពិភាក្សាប្រកបដោយផ្លែផ្កាទៅថ្ងៃអនាគតស្ថានទូតក៏បានអះអាងផងដែរថាគោលដៅសំខាន់នៃគម្រោងព្រៃឡង់បៃតងនេះគឺរាប់បញ្ចូលទាំងការចូលរួមរបស់សហគមន៍ការពារព្រៃឈើដើម្បីផ្ដល់ការគាំទ្រដល់ការយាមល្បាតរួមគ្នាដើម្បីការពារតំបន់ព្រៃឡង់
จากការបញ្ជាក់ចំហនេះធ្វើឡើងក្រោយដែលបណ្ដាញសហគមន៍ប្រៃឡង់ទាំង4ខេត្តបានចេញលិខិតចំហមួយច្បាប់កាលពីថ្ងៃទី22ខែមីនាផ្ញើទៅកាន់ទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID ដោយបញ្ជាក់ពីបញ្ហាប្រឈមរបស់ពួកគេដោយសារតែក្រសួងបរិស្ថានបានបន្តធ្វើទុកបុកម្នេញពួកគេមិនឲ្យល្បាតព្រៃដោយសេរីពួកគេក៏បានលើកឡើងពីការខកចិត្តជាមួយនឹងដៃគូអភិវឌ្ឍអន្តរជាតិមួយនេះផងដែរពួកគេក៏បានអះអាងផងដែរថាពុំដែលឃើញ USAID ធ្វើការផ្ទាល់ជាមួយពួកគេនោះទេអ្នកសម្របសម្រួលបណ្ដាញសហគមន៍ប្រៃឡង់ខេត្តកំពង់ធំលោកហ៊ឿនសុភាពអះអាងថាបណ្ដាញសហគមន៍ប្រៃឡង់ពុំបានទទួលជំនួយគាំទ្រពី USAID ដើម្បីចុះល្បាតរួមគ្នាជាមួយឆ្មាំអភិរក្សរបស់ក្រសួងបរិស្ថាននោះឡើយលោកថាសហគមន៍ប្រៃឡង់មិនត្រឹមតែគ្មានជំនួយហិរញ្ញវត្ថុក្នុងបេសកកម្មទប់ស្កាត់បទល្មើសព្រៃឈើប៉ុណ្ណោះទេគឺថែមទាំងមានការរំខានការយាយីនិងការគំរាមកំហែងលើសេរីភាពចុះល្បាតប្រៃឡង់ពីសំណាក់អាជ្ញាធរខ្ញុំទទូចស្នើសុំហើយស្នើសុំទៀតអត់មានឲ្យនិយាយរឿងច្រឡូកច្រឡំថាបានជួយមកដល់ព្រៃឡង់ទេគឺសូមបដិសេធទាំងស្រុងហើយបើសិនជាជំនួយនោះបានដល់ដៃទៅលើបុគ្គលណាសូមជួយប្រាប់ផងខាងបណ្ដាញព្រៃឡង់យើងទាំង4ខេត្តបដិសេធទាំងស្រុងដោយសារ USAID សូម្បីតែ1រៀលលុយខ្មែរក៏យើងអត់បានទទួលយកដែរចំណែកឯអ្នកសម្របសម្រួលបណ្ដាញសហគមន៍ប្រៃឡង់នៅខេត្តកោះចេះនោះវិញគឺលោកឯកវណ្ណារំលឹកថាកន្លងទៅបណ្ដាញសហគមន៍ការពារប្រៃឡង់បានស្នើឲ្យ USAID ជួយសម្របសម្រួលជាមួយនឹងក្រសួងបរិស្ថានដើម្បីធ្វើយ៉ាងណាឲ្យពួកគេចូលល្បាតព្រៃឡើងវិញប៉ុន្តែគ្មានលទ្ធផលលោកបន្តថាបណ្ដាញសហគមន៍ប្រៃឡង់ក៏ធ្លាប់ស្នើសុំជំនួយថវិកាពី USAID ដើម្បីចំណាយក្នុងការចូលល្បាតព្រៃរួមគ្នាក៏ប៉ុន្តែគ្មានដំណោះស្រាយរួមផ្ទុយពីការពិតហ្មងវាអត់មានការពិតអត់សោះដោយសារតែបណ្ដាញសង្គមព្រៃឡង់គឺនៅតែបណ្ដាញសង្គមព្រៃឡង់អត់ឃើញព្រៃនឹងព្រៃឡង់ឬក៏ USAID មកតំណាក់តំណងដើម្បីធ្វើការល្បាតឲ្យលុយល្បាតឬធ្វើការអីទេគឺយើងអត់ទាន់បានទទួលអីសោះអញ្ចឹងទៅយើងឃើញសេចក្តីរាយការណ៍របស់វាពួកយើងវាស្រឡាំងកាំងដែរដោយសារតែអ្វីដែលសំខាន់គឺពួកគាត់អត់មានបានជួយសោះអញ្ចឹងណាកន្លងទៅស្ថានទូតអាមេរិកធ្លាប់ប្រកាសថាតាមរយៈគម្រោងប្រៃឡង់បៃតងរបស់ទីភ្នាក់ងារ USAID នេះស្ថានទូតជួយសមាជិកបណ្ដាញសហគមន៍ប្រៃឡង់ក្នុងការងារចុះល្បាតរួមគ្នាជាមួយនឹងក្រសួងបរិស្ថានលើសពីនេះ USAID នឹងបន្តធ្វើការដោយផ្ទាល់ជាមួយសហគមន៍ប្រៃឡង់និងក្រសួងបរិស្ថានដើម្បីគាំទ្រកិច្ចពិភាក្សាក្នុងគោលដៅរួមការពារប្រៃឡង់បណ្ដាញសហគមន៍ប្រៃឡង់បន្ថែមថាពួកគេនឿយហត់និងខ្វល់ខ្វាយជាខ្លាំងជុំវិញការគំរាមកំហែងដោយហិង្សាការចាប់ខ្លួនពីអ្នកកាប់ឈើខុសច្បាប់និងការចាប់ខ្លួនពីសំណាក់អាជ្ញាធរពួកគេបានឆ្លងកាត់គ្រោះថ្នាក់ការវាយប្រហារនិងការបាត់បង់ជីវិតជាដើមលើពីនេះក្រសួងបរិស្ថានថែមទាំងបានគម្រាមចាប់ខ្លួនសមាជិកបណ្ដាញសហគមន៍ប្រៃឡង់ប្រសិនបើពួកគេនៅតែបន្តប្រារព្ធភាពផ្កាយរណបដើម្បីតាមដានការកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់ប្រៃឡង់ចំណែកអ្នកនាំពាក្យក្រសួងបរិស្ថានលោកណេតភក្ត្រាធ្លាប់ប្រាប់អសីសេរីថាមូលហេតុដែលមិនអនុញ្ញាតឲ្យបណ្ដាញសហគមន៍ប្រៃឡង់ចុះល្បាតគឺដោយសារតែបណ្ដាញនេះពុំទាន់ចុះបញ្ជីទទួលស្គាល់តាមច្បាប់នៅឡើយលោកអះអាងថាក្រសួងបរិស្ថានធ្វើកំណែទម្រង់កិច្ចការពារនិងអភិរក្សដោយបង្កើនសមត្ថភាពមន្ត្រីបំពាក់ឧបករណ៍ចុះល្បាតនិងបង្កើតលិខិតបទដ្ឋានគតិយុត្តដើម្បីបង្កើនប្រសិទ្ធភាពក្នុងការអនុវត្តច្បាប់ប៉ុន្តែក្រុមអ្នកការពារព្រៃឈើនិងអង្គការឃ្លាំមើលព្រៃឈើកម្ពុជានៅតែលើកឡើងថាព្រៃឈើកម្ពុជាកំពុងតែត្រូវបានកាប់បំផ្លាញខ្លាំងឡើងមកដល់ពេលនេះក្រសួងបរិស្ថានហាមឃាត់បណ្ដាញសហគមន៍ប្រៃឡង់រយៈពេល2ឆ្នាំមកហើយមិនឲ្យចុះល្បាតការពារនៅតំបន់ប្រៃឡង់ក៏ប៉ុន្តែអ្នកកាប់បំផ្លាញព្រៃឈើខុសច្បាប់បែរជាអាចចូលព្រៃនិងដឹកជញ្ជូនឈើចេញពីប្រៃឡង់បានដោយងាយបណ្ដាញសហគមន៍ប្រៃឡង់អះអាងថាក្នុងពេលដែលក្រសួងបរិស្ថានបានបិទសិទ្ធិប្រជាពលរដ្ឋមិនឲ្យល្បាតព្រៃឡង់គឺព្រៃអភិរក្សមួយនេះបានคล้ายទៅជាទីផ្សារកាប់ឈើខុសច្បាប់ទ្រង់ទ្រាយធំអស់ជាច្រើនខែមកហើយ
ចាននាងខ្ញុំហៅសុធានីអាស៊ីសេរីពីរដ្ឋធានី Washington បានលោកនាងជាទីមន្ត្រីពាក់ព័ន្ធទៅនឹងក្តីកង្វល់របស់ពលរដ្ឋជុំវិញការអភិវឌ្ឍនៅតំបន់អង្គរខេត្តសៀមរាបនេះវិញប្រជាពលរដ្ឋស្នើឲ្យរដ្ឋាភិបាលលុបចោលទាំងស្រុងនៅកិច្ចព្រមព្រៀងគម្រោងវិនិយោគក្រុមហ៊ុន Nagaco នៅតំបន់អង្គរសំណើនេះគឺបន្ទាប់ពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈប្រកាសថាគម្រោងវិនិយោគ Nagaco ពុំអាចដំណើរការបាននៅឡើយអ្នកខ្លំមើលការអភិវឌ្ឍសង្គមមើលឃើញថាប្រជាពលរដ្ឋហើយនិងភាគីពាក់ព័ន្ធបានដើរតួយ៉ាងសំខាន់ដើម្បីជំរុញឲ្យរដ្ឋាភិបាលកែប្រែឥរិយាបថឡើងវិញបានសូមស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់អ្នកស្រីខែសំណងអំពីរឿងនេះប្រជាពលរដ្ឋថាគម្រោងវិនិយោគរបស់ក្រុមហ៊ុន Nagaco ពិតជាប៉ះពាល់ដល់តំបន់ឧទ្យានអង្គរយ៉ាងធំធេងប្រសិនបើរដ្ឋាភិបាលមិនប្រកាន់ជំហរនិងផែនការច្បាស់លាស់លុបចោលគម្រោងវិនិយោគមួយនេះទេបុគ្គលិកធ្វើការក្នុងវិស័យទេសចរខេត្តសៀមរាបលោកមេឃវណ្ណំលើកឡើងថាកន្លងមករដ្ឋាភិបាលតែងអនុញ្ញាតឲ្យក្រុមហ៊ុនណាដែលមានលុយនិងមានអំណាចអភិវឌ្ឍនៅតំបន់អង្គរដែលធ្វើឲ្យប៉ះពាល់ដល់តំបន់វប្បធម៌ប្រវត្តិសាស្ត្រនេះលោកថារដ្ឋាភិបាលគួរបង្ហាញជំហរជាក់លាក់ចំពោះការលុបចោលកិច្ចព្រមព្រៀងជាសាធារណៈឲ្យប្រជាពលរដ្ឋបានដឹងលោកបន្តថាការលុបចោលគម្រោងវិនិយោគនេះគឺមានសារៈសំខាន់ណាស់ចំពោះតំបន់បេតិកភណ្ឌជាតិនិងប្រជាពលរដ្ឋខ្មែរបងក្នុងខេត្តសៀមរាបមួយជាអរិយធម៌ចាស់តាំងពីបុរាណមករដ្ឋាភិបាលគួរតែបង្ហាញជាសាធារណៈនៅកិច្ចព្រមព្រៀងលុបចោលយោងទៅតាមអនុសញ្ញារួមជាមួយអង្គការ UNESCO រដ្ឋាភិបាលត្រូវតែបង្ហាញជាសាធារណៈស្រដៀងគ្នានេះដែរមគ្គុទ្ទេសក៍ភាសាអង់គ្លេសនៅតំបន់អង្គរលោកសេងកំហួតលើកឡើងថាការសម្រេចចិត្តរបស់ក្រសួងវប្បធម៌ជាជំហានមួយល្អដើម្បីផលប្រយោជន៍រួមរបស់ប្រជាពលរដ្ឋខ្មែរជាពិសេសពលរដ្ឋរស់នៅខេត្តសៀមរាបលោកស្នើឲ្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈលុបចោលគម្រោងនេះជាមួយក្រុមហ៊ុន Nagaco ទាំងស្រុងដើម្បីការពាររមណីយដ្ឋានប្រវត្តិសាស្ត្រមួយនេះលោកគាំទ្រការបដិញ្ញាចិត្តរបស់អង្គការ UNESCO ដែលបានយកចិត្តទុកដាក់ខ្ពស់ការពារតម្លៃជាសកលរបស់អង្គរមួយវិញទៀតខ្ញុំក៏សូមសំណូមពរឲ្យក្រសួងអាចគួរតែគម្រោងនេះបាទព្រោះថាតាមខ្ញុំបានដឹងទៅគឺអាចប៉ះពាល់ដល់វប្បធម៌ដល់ជាពិសេសរមណីយដ្ឋាននៅក្នុងតំបន់ប្រាសាទអង្គរវត្តផងដែរបាទចំណែកពលរដ្ឋរស់នៅខេត្តសៀមរាបលោកសុកណានប្រាប់អាស៊ីសេរីថាគម្រោងរបស់ក្រុមហ៊ុន Nagaco នៅខេត្តសៀមរាបនឹងប៉ះពាល់ធ្ងន់ធ្ងរដល់វិស័យទេសចរនៅលើទឹកដីវប្បធម៌ប្រវត្តិសាស្ត្រមួយនេះលោកថាលោកមិនជំទាស់ទៅនឹងគម្រោងអភិវឌ្ឍដើម្បីតាក់ទាញភ្ញៀវទេសចរនិងរកចំណូលចូលជាតិនោះទេប៉ុន្តែរដ្ឋាភិបាលមុនសម្រេចគម្រោងអភិវឌ្ឍអ្វីមួយគួរពិចារណាឲ្យបានត្រឹមត្រូវនិងច្បាស់លាស់ព្រោះគម្រោងអភិវឌ្ឍខ្នាតធំបែបនេះនឹងប៉ះពាល់ដល់វិស័យទេសចរវប្បធម៌និងទេសចរបែបធម្មជាតិទាំងមូលបញ្ហាប្រាសាទតំបន់អង្គរនេះការ UNESCO នឹងគួរមានចំណែកចូលរួមក្នុងការទប់ស្កាត់ដាក់សម្ពាធយ៉ាងណាឲ្យរដ្ឋាភិបាលគិតពិចារណាឡើងវិញក្នុងនាមខ្ញុំជាកូនខ្មែរគឺខ្ញុំមិនគ្រប់គ្រងនឹងការសាងសង់ការស្ថបនៅចិត្តតំបន់អង្គរនេះជាដាច់ខាតក្រសួងវប្បធម៌កាលពីថ្ងៃទី23ខែមិនិនាប្រកាសជំហរយល់ស្របជាមួយគណៈកម្មាធិការអន្តរជាតិដើម្បីអភិរក្សនិងអភិវឌ្ឍតំបន់រមណីយដ្ឋានអង្គរឬហៅកាត់ថា ICC អង្គរនិងក្រុមអ្នកជំនាញការផ្នែកអភិរក្សនិងអភិវឌ្ឍបញ្ជាក់ថាគម្រោងអភិវឌ្ឍបឹងអច្ឆរិយអង្គរដែលស្នើដោយក្រុមហ៊ុន Naga មិនអាចអនុវត្តបានទេក្រោយពីតំបន់អង្គរក្លាយជាសម្បត្តិបេតិកភណ្ឌពិភពលោកចាប់តាំងពីឆ្នាំ1992មកគណៈកម្មាធិការអន្តរជាតិ ICC អង្គរដែលមានការចូលរួមពីតំណាងស្ថាប័នកម្ពុជាដឹកនាំដោយក្រសួងវប្បធម៌ស្ថានទូតបារាំងនិងជប៉ុនដែលជាសហប្រធានការិយាល័យអង្គការ UNESCO ប្រចាំកម្ពុជានិងក្រុមអ្នកជំនាញការផ្នែកអភិរក្សនិងអភិវឌ្ឍមានតួនាទីសំខាន់សម្រាប់ពង្រឹងអនុវត្តអនុសញ្ញាផ្សេងៗពាក់ព័ន្ធទៅនឹងបេតិកភណ្ឌពិភពលោកដើម្បីការពារតម្លៃជាសកលនៃតំបន់អង្គរដែលជាអត្តសញ្ញាណជាតិកម្ពុជាជុំវិញរឿងនេះអគ្គនាយកអាជ្ញាធរជាតិអប្សរាលោកសុំម៉ាប់បញ្ជាក់ថាគម្រោងវិនិយោគរបស់ក្រុមហ៊ុន Nagaco នៅជិតតំបន់ឧទ្យានអង្គរលុបចេញច្បាស់លាស់ហើយលោកអះអាងថារដ្ឋាភិបាលបានខិតខំអភិរក្សបេតិកភណ្ឌជាពិសេសតំបន់អង្គរជាកិច្ចការអាទិភាពយូរណាស់មកហើយដែលរដ្ឋាភិបាលចាត់ទុកជាអត្តសញ្ញាណជាតិហើយត្រូវបានហាមឃាត់ចំពោះសកម្មភាពដែលប៉ះពាល់ដោយប្រយោលក្តី
មូលហេតុនោះដោយសារតែវាអាចមានផលប៉ះពាល់បងធំពេកនិយាយចំនេះគម្រោងធំពេកលុបចោលឬក៏មិនអាចអនុវត្តបានវាដូចតែមួយអ្វីដែលសំខាន់សម្រាប់រដ្ឋាភិបាលកិច្ចការអភិរក្សបេតិកភណ្ឌជាពិសេសអង្គរហ្នឹងគឺជាកិច្ចការអភិភាពហើយដែលការផ្ដល់អភិភាពហ្នឹងគឺតាំងពីយូរណាស់មកហើយរបស់រដ្ឋាភិបាលអញ្ចឹងប៉ះពាល់ប្រយោជន៍ក៏ដោយហ្នឹងគឺត្រូវហាមឃាត់អាហ្នឹងជំហររបស់រដ្ឋាភិបាលអាស៊ីសេរីបានសាកសួរទៅក្រុមហ៊ុន Nagavel ដើម្បីបកស្រាយជំវិញការលុបចោលនៅគម្រោងវិនិយោគនេះនៅថ្ងៃទី24 ខែមិនិនាប៉ុន្តែតំណាងក្រុមហ៊ុនបដិសេធការឆ្លើយតបតាមទូរស័ព្ទរដ្ឋាភិបាលលោកហ៊ុនសែនបានសម្រេចអនុញ្ញាតឲ្យក្រុមហ៊ុន Naga ដែលជាក្រុមហ៊ុនធំនៃក្រុមហ៊ុន Casino Nagavel ជួលដីរយៈពេល50ឆ្នាំទំហំ75ហិកតាដែលមានចម្ងាយ500ម៉ែត្រពីឧទ្យានជាតិអង្គរគម្រោងនេះមានទឹកប្រាក់វិនិយោគជំហានដំបូងចំនួន$350 លានដោយក្រុមហ៊ុនក្រុងរៀបចំសន្តាគារផ្កាយ5កន្លែងកំសាន្តឧទ្យានវប្បធម៌បែបប្រវត្តិសាស្ត្រនិងទីក្រុងចិនសៀមរាបឬ Chinatown ក្រុមហ៊ុនដាក់ឈ្មោះគម្រោងវិនិយោគនេះជារួមថា Angkor Lake of Wonder អ្នកខ្លំមើលការអភិវឌ្ឍសង្គមបណ្ឌិតសេងសេរីមានប្រសាសន៍ថារដ្ឋាភិបាលផ្លាស់ប្តូរឥរិយាបថគឺកំពុងដើរលើផ្លូវត្រឹមត្រូវមួយចំពោះក្តីកង្វល់របស់ប្រជាពលរដ្ឋនិងភាគីពាក់ព័ន្ធដែលលើកឡើងឲ្យពិចារណាឡើងវិញចំពោះក្រុមហ៊ុននេះលោកថាប្រជាពលរដ្ឋនិងភាគីពាក់ព័ន្ធមើលឃើញបញ្ហានេះជាយូរមកហើយលោកបន្តថាសេចក្តីប្រកាសព័ត៌មាននោះគ្រាន់តែជាការស្អំចិត្តប្រជាពលរដ្ឋមួយរយៈពេលសិនហើយការអនុវត្តទំនងជាមិនពិតប្រាកដនោះទេលោកមើលឃើញថាកន្លងមករបៀបនិងយុទ្ធសាស្ត្រដោះស្រាយបញ្ហានេះតែងតែកើតមានឡើងជាញឹកញាប់ដែលរដ្ឋាភិបាលបដិសេធនៅពីមុខតែរឿងនៅខាងក្រោយនៅតែបន្តបើយើងមើលUNESCO ជាយន្តការមួយក្រៅរដ្ឋាភិបាលហើយក៏ជាដៃគូរបស់រដ្ឋាភិបាលនៅក្នុងការរៀបចំផែនការមេសម្រាប់អភិវឌ្ឍតំបន់វប្បធម៌អរិយធម៌ប្រវត្តិសាស្ត្រនឹងដែរក៏ប៉ុន្តែខ្ញុំមិនដឹងថាកិច្ចសហប្រតិបត្តិការហ្នឹងវាមានភាពរលូនស៊ីចង្វាក់គ្នាប៉ុណ្ណាទេព្រោះកន្លងមកនេះយើងឃើញថាអ្វីដែល UNESCO ប្រឹងប្រែងនៅក្នុងការព្យាយាមរៀបចំរឿងហ្នឹងក៏មិនត្រូវបានរដ្ឋាភិបាលហ្នឹងចាត់ទុកដាក់ប្រមាណដែរហើយពលរដ្ឋក៏មានខមមិនទៅលើរឿងមួយចំនួនហ្នឹងក៏រដ្ឋាភិបាលហាក់ដូចជាមិនសូវជាខ្វល់ទៅនឹងអ្វីដែលជាការទាមទាររបស់ពលរដ្ឋអង្គការ UNESCO បានដាក់ប្រាសាទទាំងឡាយនៅក្នុងតំបន់អង្គរទាំងមូលព្រមទាំងបរិវេណនិងព្រៃព្រឹក្សានៅតំបន់អង្គរដែលមានទំហំប្រមាណ400គីឡូម៉ែត្រក្រឡាចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅខែធ្នូឆ្នាំ1992និងជាកន្លែងបុរាណវិទ្យាដ៏សំខាន់បំផុតមួយនៅអាស៊ីអាគ្នេយ៍ចា៎នាងខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទពាក់ព័ន្ធទៅនឹងរឿងនេះដែរឯករដ្ឋទូតអាល្លឺម៉ង់ប្រចាំកម្ពុជាលោក Christian Berger បានបញ្ចេញសារដ៏កម្រមួយនៅលើទំព័រ Facebook ផ្លូវការរបស់ស្ថានទូតដែលគូបញ្ជាក់ថាប្រាសាទអង្គរជាឆ្អឹងខ្នងនៃប្រវត្តិសាស្ត្រកម្ពុជាហើយមានភាពជាប់ពាក់ព័ន្ធដូចគ្នាទៅនឹងវប្បធម៌និងសាសនារបស់កម្ពុជាលោកសាទរចំពោះការសម្រេចរបស់អាជ្ញាធរកម្ពុជាដែលថាគម្រោងនៅក្នុងបរិបទដែលត្រូវបានស្នើឡើងនេះមិនអាចអនុវត្តបានដោយសារតែវាប៉ះពាល់ធ្ងន់ធ្ងរដល់ឧទ្យានអង្គរដែលជាបេះដូងនៃវប្បធម៌សាសនានិងប្រវត្តិសាស្ត្ររបស់កម្ពុជាបាទលោកនាងជាទីមេត្រីងាកទៅបញ្ហាសត្វបក្សីស្លាប់ដោយមិនដឹងមូលហេតុនៅក្នុងខេត្តព្រៃវែងវិញម្ដងប្រជាពលរដ្ឋមួយចំនួនដែលរស់នៅក្បែរកន្លែងសត្វចង្កៀលខ្យងងាប់នៅក្នុងខេត្តព្រៃវែងព្រួយបារម្ភថាអាចឆ្លងរាលដាលដល់សត្វចិញ្ចឹមរបស់ពួកគេគិតមកទល់ថ្ងៃទី24ខែមីនាសត្វចង្កៀលខ្យងបានងាប់កើនឡើងដល់ជាង300ក្បាលទៅហើយមន្ត្រីជំនាញមិនទាន់អាចបញ្ជាក់ពីមូលហេតុពិតប្រាកដដែលបណ្ដាលឲ្យសត្វទាំងនេះងាប់នៅឡើយទេបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកហេរស្មីរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋមួយចំនួនលើកឡើងថាសត្វចង្កៀលខ្យងដែលងាប់ទាំងនោះមានអាការៈស្តៀងគ្នាទៅនឹងមាន់ឈឺងាប់កន្លងទៅដែលក្រសួងសុខាភិបាលធ្លាប់អះអាងថាជាជំងឺគ្រុនផ្ដាសាយបក្សីពួកគេស្នើសុំឲ្យមន្ត្រីជំនាញរកមូលហេតុពិតប្រាកដឲ្យទាន់ពេលវេលាទាក់ទិនទៅនឹងការងាប់សត្វទាំងនេះតំណាងសហគមន៍បឹងស្នេហ៍លោកប៉ាន់យ៉ននិយាយថាសត្វចង្កៀលខ្យងដែលងាប់ទាំងនេះហាក់បីដូចជាឆ្លងជំងឺអ្វីមួយយ៉ាងបណ្ដាលឲ្យងាប់តគ្នាហើយរហូតមកដល់ពេលនេះបានកើនឡើងជាង300ក្បាលហើយលោកបន្តថាសហគមន៍របស់លោកបានស្រាវជ្រាវនៅជុំវិញបឹងតែរកមិនឃើញថាមានពលរដ្ឋដាក់ថ្នាំអំពុលដើម្បីតាក់យកសត្វទេលោកថាសត្វចង្កៀលខ្យងដែលងាប់កន្លងទៅនេះមានអាការៈស្តៀងគ្នាទៅនឹងមាន់ងាប់កន្លងទៅលោកស្នើសុំឲ្យក្រសួងពាក់ព័ន្ធបញ្ញាបង្ហាញលទ្ធផលពីមូលហេតុឲ្យបានច្បាស់លាស់
ពីព្រោះប្រជាពលរដ្ឋភ័យខ្លាចជំងឺឆ្លងចេញពីសត្វចង្កៀខ្យងដែលងាប់រីករាលដាលដល់សត្វចិញ្ចឹមរបស់ពួកគេបាទការរ៉ាវាងដូចជាអានឹងព្រីបដូចតែរែងគេហៅបើជំងឺដូចជំងឺទាវិញទាកម៉ាវិញគេថាដូចជាលបកាច់ចឹងណាគ្រូលបកាច់កាច់យករមងកាច់មកផ្លែផ្លែត្រង់មកកភ្លឹងទៅម្ដងហើយកាច់កាន់បាសស្លាប់បាសក្បាលចំពោះឡើងលើខ្លួនដេកទៅក្នុងដីរែងទៅក្នុងទឹកក្នុងអីចឹងតែវាដើរតាមមាត់ទឹកជួនកាលហារេនៅខាងលើហ្នឹងហាទាំងវងវាថាទៅធ្លាក់មកក្នុងទឹកលុកពាកតែម្ដងសត្វចង្កៀខ្យងគឺជាសត្វស្លាប់កម្រជិតផុតពូជបានងាប់ជាបន្តបន្ទាប់ចាប់តាំងពីថ្ងៃទី17រហូតមកដល់ថ្ងៃទី24ខែមីនានៅតំបន់បឹងស្នេហ៍ស្រុកបាភ្នំខេត្តព្រៃវែងប្រធានមន្ត្រីកសិកម្មខេត្តព្រៃវែងលោកអុកសំណាងបានបញ្ជាក់ថាក្រសួងកសិកម្មបានយកវត្ថុវិភាគទៅពិនិត្យនៅមន្ទីរពិសោធន៍របស់នាយកដ្ឋានបសុព្យាបាលហើយតែនៅមិនទាន់បានទទួលលទ្ធផលនៅឡើយលោកបន្តថាវិធានការដំបូងរបស់អាជ្ញាធរបានសម្រេចបិទតំបន់បឹងស្នេហ៍មួយរយៈសិនដើម្បីរងចាំមើលមូលហេតុឲ្យបានច្បាស់លាស់ថាតើការស្លាប់របស់សត្វចង្កៀខ្យងនេះបណ្ដាលមកពីមូលហេតុអ្វីពិតប្រាកដវាជាទូទៅនៅក្នុងរដូវហ្នឹងវាច្រើនតែទាំងសត្វស្លាបមាន់អីក៏វាតែងតែមានការងាប់អីជាប្រចាំថាកម្ដៅវាកើនឡើងនៅព្រៃវែងឡើងដល់37ហើយចឹងកម្រិតការកើនឡើងនៃកម្ដៅការប្រែប្រួលអាកាសធាតុឬក៏វាខ្វះចំណីខ្វះអីច្រើនណាបងកតាវាច្រើនប៉ុន្តែអ្វីដែលយើងចាប់អារម្មណ៍ហ្នឹងគឺខាងមន្ទីរពិសោធន៍យើងត្រូវតែយកទៅពិសោធន៍ឬក៏សិក្សាមើលពីតែមានជំងឺឆ្លងអីនានាបងអាស៊ីសេរីមិនអាចតាក់ទងលោកនេតភក្ត្រាអ្នកនាំពាក្យក្រសួងបរិស្ថានបានទេកាលពីថ្ងៃទី24មីនាប៉ុន្តែកាលពីថ្ងៃទី23មីនាលោកមិនបានបញ្ជាក់អំពីមូលហេតុដែលនាំឲ្យសត្វទាំងនោះងាប់ឡើយលោកបញ្ជាក់ថាប្រសិនបើប្រជាពលរដ្ឋប្រទះឃើញសត្វស្លាប់ងាប់នៅក្នុងតំបន់នោះសូមកុំយកទៅចម្អិនបរិភោគគឺត្រូវយកសត្វទាំងនោះទៅកប់ឬដុតចោលដើម្បីជៀសវាងគ្រោះថ្នាក់ដល់សុខភាពតែទន្ទឹមនឹងបញ្ហានេះប្រធាននាយកដ្ឋានទប់ស្កាត់ជំងឺឆ្លងរបស់ក្រសួងសុខាភិបាលលោកវិជ្ជបណ្ឌិតលីសវណ្ណមានប្រសាសន៍ថាមន្ត្រីសុខាភិបាលបានតាមដានសុខភាពប្រជាពលរដ្ឋនៅជុំវិញកន្លែងកើតហេតុនោះហើយរហូតមកដល់ពេលនេះមិនមានប្រជាពលរដ្ឋណាម្នាក់រកឃើញថាមានជំងឺដែលឆ្លងពីសត្វចង្កៀខ្យងដែលងាប់ទាំងនោះទេលោកថាប្រសិនបើមានករណីសង្ស័យណាមួយកើតឡើងទៅលើប្រជាពលរដ្ឋមន្ត្រីសុខាភិបាលនឹងទៅយកវត្ថុវិភាគមកពិនិត្យមើលក្នុងករណីបើសិនប្រជាពលរដ្ឋមានការព្រួយបារម្ភឬមានចេញរោគសញ្ញាអ្វីខ្ញុំតាក់ទងមកលេខ115មកបាទយើងនឹងបញ្ជូនមន្ត្រីជំនាញក្រុមឆ្លើយតបបន្ទាន់ដើម្បីចុះទៅអង្កេតស្រាវជ្រាវហើយនឹងយកវត្ថុភាគពីប្រជាពលរដ្ឋដែលគាត់មានចេញរោគសញ្ញាទាំងឡាយនោះបាទរោគសញ្ញាភាគច្រើនគឺត្រូវតែមានគ្រុនក្តៅ38.5 អង្សាបាទមានក្អកឈឺកបាទហើយនឹងសញ្ញាផ្សេងៗទៀតដូចជារិះរោសឬមួយក៏ឈឺសន្លាក់ដៃជើងអញ្ចឹងណាបាទសត្វចង្កៀខ្យងគឺជាសត្វស្លាបមួយប្រភេទដែលមានចំពុះវែងកោងខុបរកចំណីនៅតាមវាលស្រែនិងនៅតាមបឹងជាដើមសត្វនេះភាគច្រើនរស់នៅខេត្តជាប់បឹងទន្លេសាបខេត្តព្រៃវែងនិងខេត្តតាកែវក្រសួងបរិស្ថានកាលពីខែឧសភាឆ្នាំ2016បានចេញអនុក្រឹត្យបង្កើតតំបន់ការពារទេសភាពបឹងព្រែកភ្នៅទំហំជាង 8000 ហិកតាស្ថិតនៅក្នុងខេត្តតាកែវដែលមានសត្វចង្កៀខ្យងរាប់ពាន់ក្បាលកំពុងរស់នៅខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីក្រសួងសុខាភិបាលកំពុងធ្វើយុទ្ធនាការចាក់ថ្នាំបង្ការជំងឺ Covid-19 ដល់មន្ត្រីរាជការប្រជាពលរដ្ឋនិងកម្មករនៅតាមរោងចក្រស្របពេលដែលតួលេខអ្នកឆ្លង Covid-19 កើនឡើងដល់ជិត 2000 នាក់ហើយនិងអ្នកស្លាប់ 5 នាក់គិតត្រឹមថ្ងៃទី24ខែមីនាប្រជាពលរដ្ឋមួយចំនួនចង់ដឹងថាតើអ្នកកើតជំងឺរលាកថ្លើមប្រភេទ B គួរចាក់វ៉ាក់សាំងបង្ការ Covid-19 ដែរឬទេនៅក្នុងនីតិសុខភាពប្រចាំសប្តាហ៍នេះអ្នកស្រីម៉ៅសុធីនីសូមរាយការណ៍ជូនពិស្ដារអំពីរឿងនេះដូចតទៅវិជ្ជបណ្ឌិតជំនាញនៅកម្ពុជានិងនៅសហរដ្ឋអាមេរិកយល់ស្របដូចគ្នាថាអ្នកកើតជំងឺរលាកថ្លើមប្រភេទ B ឬ Hepatitis B គឺអាចចាក់ថ្នាំបង្ការជំងឺ Covid-19 ដោយគ្មានគ្រោះថ្នាក់ដល់សុខភាពអ្វីឡើយប្រសិនបើមានប្រព័ន្ធការពារខ្លួនអាចទប់ស្កាត់មិនឲ្យថ្លើមវិវត្តទៅជាធ្ងន់ធ្ងរបាន
ជាប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកវិជ្ជបណ្ឌិតអ៊ូចវុធីបញ្យល់ប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាអ្នកមានជំងឺរលាកថ្លើមមុនពេលទទួលយកការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 គឺត្រូវតែប្រាប់ពីស្ថានភាពជំងឺរបស់ខ្លួនទៅគ្រូពេទ្យដោយពុំត្រូវលាក់លៀមនោះឡើយបើថ្លើមបេគាត់មានអង្គតិគាត់ធម្មជាតិហើយអាហ្នឹងចាក់បានតែបើគាត់គង់តែឈឺអត់អាចចាក់បានវាមានពីរប្រភេទបើសិនជាមើលឃើញថាប្រភេទ B របស់គាត់អង់ស៊ីហ្សែនគាត់ negative អង្គតិគាត់ positive បានន័យថាគាត់មានប្រព័ន្ធការពារធម្មជាតិអាហ្នឹងគាត់អាចចាក់បានតែបើសិនជាអង្គស៊ីហ្សែន positive គាត់កំពុងតែឈឺអញ្ចឹងក៏យើងមិនអាចទាន់ហ៊ានឲ្យគាត់ចាក់ដែរឲ្យគាត់ជា B ហ្នឹងសិនឬមកទៅឲ្យគាត់ចាក់អង្គតិគាត់ B សិនក៏ប៉ុន្តែលោកវិជ្ជបណ្ឌិតរូបនេះសង្កត់ធ្ងន់ថាប៉ះសិនបើអ្នកជំងឺរលាកថ្លើមប្រភេទ C ឬ Hepatitis C កំពុងទទួលសេវាព្យាបាលគឺមិនត្រូវចាក់វ៉ាក់សាំងបង្ការ COVID-19 នោះឡើយដោយសារតែប្រព័ន្ធការពារខ្លួនចុះខ្សោយហើយប៉ះសិនបើចាក់ថ្នាំបង្ការជំងឺ COVID-19 បន្ថែមទៀតនោះគឺវានឹងបណ្ដាលឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពបាទបើសិនជាគាត់មានជំងឺប្រភេទ C គាត់កំពុងព្យាបាលគួរណាកុំអាចទាន់ចាក់ទី1ទី2បើសិនជាគាត់ចាក់វាអាចនឹងប្រតិកម្មព្រោះមេរោគដែលនៅក្នុងខ្លួនគាត់ប្រភេទ C ហ្នឹងវាជាមេរោគចិត្តអាក្រក់កំពុងតែធ្វើបាបគាត់អញ្ចឹងបើគាត់ព្យាបាលគាត់ប្រើថ្នាំច្រើនណាដែលហេប៉ាទីត C ហ្នឹងបើជាវីរុសដែរហើយបើសិនជាគាត់ចាក់វាអាចប្រឈមធ្វើឲ្យគាត់មានការជាប់ទ្រោមនៃក្នុងខ្លួនគាត់បាទចាមុនយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសណែនាំបម្រាមមួយចំនួនចំពោះបុគ្គលដែលមានបំណងស្ម័គ្រចិត្តចាក់វ៉ាក់សាំង COVID-19 របស់ចិនឈ្មោះ Sinopharm ឬវ៉ាក់សាំងប្រឆាំងវីរុស COVID-19 ផ្សេងទៀតចាក្រសួងបន្តថាអ្នកដែលមិនត្រូវចាក់វ៉ាក់សាំងទាំងនោះរួមមានអ្នកមានប្រតិកម្មខ្លាំងឬ allergy ជាមួយវ៉ាក់សាំងអ្នកមានបញ្ហាផ្លូវដង្ហើមធ្ងន់ធ្ងរមានជំងឺបេះដូងជំងឺថ្លើមតម្រងនោមដុំសាច់មហារីកអ្នកមានបញ្ហារលាកសរសៃឈាមចេញប្រទាលត្រអាកជំងឺប្រកាច់ជំងឺសរសៃប្រសាទជំងឺរលាកស្រោមខួរក្បាលនិងជំងឺដំណពូជចាក្រៅពីនេះអ្នកផ្ទុកមេរោគអេដស៍អ្នកមានជំងឺឈាមសអ្នកមានជំងឺមហារីកដែលកំពុងព្យាបាលគឺមិនត្រូវចាក់វ៉ាក់សាំងនេះដែរបន្ថែមពីនេះស្ត្រីមានផ្ទៃពោះឬស្ត្រីកំពុងបំបៅដោះកូននិងស្ត្រីដែលមានផែនការពពោះក៏មិនអាចទទួលការចាក់វ៉ាក់សាំងនេះបានដែរចាគេហទំព័រមជ្ឈមណ្ឌលបង្ការជំងឺឆ្លងនៅសហរដ្ឋអាមេរិក CDC គូសបញ្ជាក់ថាក្រៅពីការផ្ដល់អាទិភាពចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដល់អ្នកធ្វើការជួរមុខដូចជាគ្រូពេទ្យប៉ូលីសឬក៏មនុស្សចាស់រស់នៅក្នុងមណ្ឌលថែទាំសុខភាពនោះអ្នកដែលមានជំងឺរ៉ាំរ៉ៃឬក៏អ្នកដែលមានបញ្ហាសុខភាពប្រចាំនោះក៏អាចទទួលបានការចាក់វ៉ាក់សាំងនេះដែរចាអ្នកមានជំងឺរ៉ាំរ៉ៃនោះរួមមានអ្នកកើតជំងឺមហារីកជំងឺសួតជំងឺថ្លើមជំងឺបេះដូងអ្នកធាត់ខ្លាំងអ្នកកើតជំងឺទឹកនោមផ្អែមសម្ពាធឈាមខ្ពស់អ្នកមានបញ្ហាប្រព័ន្ធការពារខ្លួនខ្សោយអ្នកកើតជំងឺអេដស៍ហើយនិងអ្នកមានផ្ទៃពោះជាដើមចាគេហទំព័រដដែលបន្តថាអ្នកកើតជំងឺរលាកថ្លើមប្រភេទ B Hepatitis B ឬប្រភេទ C Hepatitis C គឺអាចវិវត្តទៅជាធ្ងន់ធ្ងរនៅពេលដែលឆ្លងជំងឺ COVID-19 ដូចជាអ្នកមានជំងឺរ៉ាំរ៉ៃនេះដែរចាការសិក្សាបង្ហាញថាអ្នកកើតជំងឺក្រិនថ្លើមឬក៏ជំងឺថ្លើមរ៉ាំរ៉ៃគឺអត្រាស្លាប់ដោយសារជំងឺ COVID-19 មានកម្រិតខ្ពស់ជាងអ្នកដែលគ្មានជំងឺថ្លើមចាមជ្ឈមណ្ឌល CDC ក៏បានបញ្ជាក់ច្បាស់ថាគ្មានភស្តុតាងណាដែលបង្ហាញថាស្ត្រីមានផ្ទៃពោះដែលចាក់វ៉ាក់សាំងបង្ការ COVID-19 អាចប៉ះពាល់ដល់សុខភាពនិងការវិវត្តរបស់ទារកនៅក្នុងផ្ទៃរបស់ម្ដាយនោះឡើយ
ចារីឯគ្រូពេទ្យជំនាញផ្នែកជំងឺទូទៅខ្មែរអាមេរិកាំងលោកវិជ្ជបណ្ឌិតសៀងសេងដែលបានចូលនិវត្តន៍និងកំពុងផ្សព្វផ្សាយអប់រំសុខភាពនៅលើទំព័រ Facebook របស់លោកមានប្រសាសន៍ប្រាប់អាស៊ីសេរីពីរដ្ឋកាលីហ្វ័រញ៉ាថាការស្រាវជ្រាវជាច្រើននៅសហរដ្ឋអាមេរិករួមទាំងមជ្ឈមណ្ឌលបង្ការជំងឺឆ្លងនៅសហរដ្ឋអាមេរិក CDC ក៏បានបញ្ជាក់ថាការចាក់វ៉ាក់សាំងបង្ការ COVID-19 ដល់ស្ត្រីមានផ្ទៃពោះគឺមិនបណ្ដាលឲ្យគ្រោះថ្នាក់ដល់សុខភាពនោះឡើយជាពិសេសនៅសហរដ្ឋអាមេរិកគឺ Pfizer និង Moderna ហើយទាំងពីរនេះគឺជាវ៉ាក់សាំង mRNA បើតាមមជ្ឈមណ្ឌលគ្រប់គ្រងជំងឺនិងបង្ការរោគ CDC អ្នកជំនាញខាងសុខភាពជាច្រើនមានជំនឿថាវ៉ាក់សាំង mRNA ទំនងជាមិនបង្កហានិភ័យសម្រាប់ស្ត្រីដែលមានផ្ទៃពោះទេម្យ៉ាងទៀតមិនផ្ដល់គ្រោះថ្នាក់ទៅដល់កូនដែលបើដោះម្ដាយដែរមានគ្រូពេទ្យឯកទេសជាច្រើនបានឲ្យយោបល់ថាការទទួលយកវ៉ាក់សាំងជាការល្អបើទោះជាបងប្អូនមានទម្ងន់ឬស្ត្រីដែលមានបំណងចង់ឲ្យមានកូនទៅថ្ងៃមុខផងដែរជាពាក់ព័ន្ធនឹងយុទ្ធនាការចាក់វ៉ាក់សាំងនៅកម្ពុជានេះកម្មករនៅតាមរោងចក្រមន្ត្រីសហជីពនិងប្រជាពលរដ្ឋជាច្រើនកំពុងអល់ឯកយ៉ាងខ្លាំងចំពោះវ៉ាក់សាំងចិន Sinopharm ដែលមិនទាន់មានការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកនៅឡើយចាពួកគេចង់ចាក់វ៉ាក់សាំង AstraZeneca របស់អង់គ្លេសដោយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីក្រាក់របស់លោកបានចាក់វ៉ាក់សាំងនេះកន្លងមកចាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថ្មីនេះថាវ៉ាក់សាំងបង្ការ COVID-19 របស់ចិនឈ្មោះ Sinovac ដែលកម្ពុជាបានបញ្ជាទិញចំនួន 1,500,000 ដូសនឹងមកដល់កម្ពុជានៅថ្ងៃទី26 ខែមីនាខាងមុខហើយខណៈដែលវ៉ាក់សាំង Sinopharm ចំនួន 400,000 ដូសបន្ថែមទៀតដែលជាជំនួយរបស់ចិនសរុប 1,000,000 ដូសនោះគឺនឹងមកដល់នៅមុនបុណ្យចូលឆ្នាំខ្មែរក្នុងខែមេសាខាងមុខចាននាងខ្ញុំម៉ៃសុធានីអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទសនចាររថាព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរីសូម